អូដាដាចំគេលើកទូកហ្មងបងប្អូនហើយជាលើកយកទៅពេញដឹងនៅកំពង់ចាបងប្អូននេះព្រលឹមឡើងចំគេកំពុងតែរុញទូកអូមានពូទៀតវ៉ាយនេះទុកនឹងគេយកតាណាអូនមិនដឹងកំពេញទេយ៉ាងមិនដឹងកំពេញដែរយើងអមនៅពេញអូពេញដែរអាយវ៉ាវ៉ាវ៉ែញ៉ាទូកនេះចូលចូលហាម៉ាដល់ដែរចង់វាសែងលើទូកនេះអេមកអូវ៉ាវនេះខាងកំពង់ចាមបងប្អូនកំពង់ចាមហើយទូកគេយកទៅជាមួយជំសាសួរគេមកគេយកទៅណាទូកវែងណាទូកវែងមែនទេចំណោះទូកមិនក្រុម50នាក់នេះទេមែនលើសបាទមែនលើសនេះស្ពានគីសូណាកំពុងឡើងថ្មីអូនេះខំប្រឆាននេះប៉ែនសាប៉ែនអត់ដឹងគេយកទៅណាទៅមកមិនដែរព្រោះគេហាត់អ៊ុំហ្នឹងយកមិនឃើញគេរុញឡើងមកលើវិញគេហាត់អ៊ុំហ៎ហាត់អ៊ុំហ៎ដល់ថ្ងៃទេអូលោដាក់អូគេរុញទៅក្រុមវិញមានតែគេមុខក្រោយថ្នងនេះតែមុខក្រោយគេសម្រាប់ដាក់ស្រួលតាដល់ការបនអំទូកបងប្អូនដល់ការដល់ហើយដល់ការដល់ការលេងទូកអ្នកអំកីឡាករត្រៀមខ្លួនសម្រាប់អំអ្នកទស្សនាត្រៀមចាំសម្រាប់ទស្សនាឥឡូវនេះគឺនៅអមតាមបណ្ដាខេត្តប្រតែថ្ងៃ14 15 16យើងអមនៅមុខព្រំរាជវាំងឆ្នាំនេះគឺមានការរៀបចំនៅពិធីបុណ្យអមទូកធម្មតាវិញឯងបងប្អូនប្រហែលឆ្នាំមុនយើងអត់បានអមអញ្ចឹងអត់បុណ្យអមទូកអកអមមុខមិនដែលប្រតិភពព្រះប្រខែហ្នឹងគឺជាបុណ្យប្រពៃណីជាតិរបស់យើងមួយដែរអញ្ចឹងមួយថ្ងៃទៀតបងប្អូនត្រូវការបានទៅបានជប់សម្រាប់អ្នកកម្មករត្រីរាជការបុគ្គលិកក្រុមហ៊ុនគ្រប់ទាំងអស់គឺជប់សម្រាប់ដើម្បីចូលរួមត្រេកអរនៅក្នុងរាជពិធីបុណ្យអកអំបុកគម្ពីរព្រះខែអានេះអរគុណបងប្អូនអេយមើខ្ញុំថតឲ្យចប់មើលគេយកចុះទឹកមិនវិញ
ມັນຊົນຈໍຕຶກຫຼືກໍໃໝ່ເດនេះគឺមានកង់មុខកង់ក្រោយរុញអត់សូវប្រើកម្លាំងហ្នឹងណាអូផាក់ដាក់នោះដាក់ជែកដាក់ដើមជែកធរប្រហែលជាគេតម្លាក់ទៅលើកង់នេះវិញហ្នឹងពីបាយរងចាំមើលគេតម្លាក់ដល់ទឹកទាំងអស់គ្នាបងប្អូនអូនោះមួយទៀតនោះអូនោះគេតម្លាក់ហើយហើយនោះនោះមួយទៀតតម្លាក់ហើយតាเดี๋ยวนี่ตะเลหายจังนั้นนี ឯដាក់ទ្របដើមជែកដើម្បីកុំឲ្យវាប៉ះបាទឆ្ងាយបងប្អូនខ្ញុំស្រួលតែឆ្ងាយតែយំមើលបច្ចេកទេសហ្នឹងមិនគេអត់ដល់អាកូនក្រោយទេរុញទៅសិនបាទរុញក្បាលចុះទឹកណា
លើហុញកង់រុញចេញហើយតម្លាក់ហើយបាទតាមទឹកយកទៅពេញហ្មងអត់ទឹកទៅអូយកទៅឬយ៉ាងម៉េចតាមគ្នាយើងនេះភាសានេះគេយកតាមយកទៅពេញគឺដឹកតាមទឹកទៅហ្មងបាទតែតាមទឹកទៅហ្មងអត់យកតាមលឹកទៅដឹកទៅអូខេតម្លាក់បានជោគជ័យហើយណោះដល់ក្រោមឯរុញចុះទឹកហើយស្រេចទឹកហើយហុងដើរក្នុងនោះលុយមួយផុកដឹកទូកនេះមិញហ្នឹង